cloud chất bị hại mở tam rùa phiệp này nẹt nừng yul bị cá lẹ bằng đầu thùng thình bầm phật ở bang krom krupet chu một pi rùa đại chiêu bắt đầy propon nừng khné đại ban samra chất chả chào con tàu pru tài ní bây giờ tam cam bằng hà ở bang tầm po facebook mui đại miền chmu thá blue scop man rib rob thá mở tam rùa phiệp này nẹt nừng yul bị cá lẹ bằng đầu thùng thình ở bang krupet chu một campuchia pi rùa ជាប្តីប្រពន្ធបានសម្រេចចិត្តចាក់ចោលកូនតូចដើម្បីបំពេញនេតិជាអ្នកសង្គ្រោះបំរើប្រជានិងជាតិដែលកំពុងត្រូវការក៏មិនមែនដើម្បីប្រាក់ដេកផ្ទះមិនស្រួលជាងបើដើម្បីប្រាក់ក៏មិនចាំបាច់លះបង់ប្រថុយអាយុជីវិតទាំងប្តីប្រពន្ធទុកកូនចោលនៅផ្ទះដែរតែដោយសារបេះដូងដោយសារជាតិប្រហែលតែបន្តិច គាត់នឹងខ្លាចជាអ្នកជំងឺកូនក៏នៅឆ្ងាយការងារក៏ប្រថុយសង្ឃឹមថាប្រជាបាទមួយចំនួនយល់ពីតម្លៃនៃការលះបង់របស់ពួកគាត់សូមជួយពួកគាត់វិញផងបាទទោះថ្ងៃស្អែកនេះក្រុងបើកឡើងវិញមេត្តាទៅណាមកណាចេះការពារខ្លួនរក្សាគម្លាតនិងមិនត្រូវប្រជ្រៀតចូលទីមនុស្សច្រើនតទៅទៀត បើអាចកុំតាន់ចេញទៅតាមបណ្ដាខេត្តដែលកំពុងឆ្លងគ្រប់ទិសទីខណៈនេះអ្នកណាក៏នឹករលឹកផ្ទះនឹកពុកបាទម៉ែចាស់កូនប្រុសស្រីតែមិនគួចេញទៅបាទពេលនេះទេចាំស្ថានភាពការធូរស្រាលការឆ្លងសិនសម័យនេះប្រើតែមករៀមដៃចុចមើលគ្នាឃើញទេសូមមេត្តាអផងបងប្អូនកុំអាលសម្រុកទៅខេត្តប្រភពពីរបាទ បាទអែប្លូស្កប់អញ្ចឹងតាកតងតនឹងបាទរូបថតអផុសនៅលើបណ្ដាញសង្គមគឺយល់ច្បាស់តែម្ដងអំពីទំហំបេះដូងដែលឪពុកម្ដាយលះបង់ដើម្បីជាតិទុកកូនតូចចោលមកនេះគឺមកទាំងប្រថុយទេប្រិយមិត្តណាប្រហែលត្រឹមតែមួយវិនាទីនឹងក្លាយទៅជាអ្នកជំងឺកូវីដ-19ភ្លាមៗតែម្ដង ណាភ្លាមៗតែម្ដងអញ្ចឹងបានត្រឹមតសែប្រិយមិត្តហើយបាទណាតសែសាទៅឲ្យកូនបាទណាបញ្ញាបាទតៃណារូបបេះដូងបាទអើយប្រិយមិត្តបាទមើលហើយគឺរន្ធត់ចិត្តអាណិតបាទសិលាភិរាបាទម្ដាយណាអើយបាទធ្វើម៉េចដើម្បីបាទជាតិ ដើម្បីប្រជាជនណែត្រូវតែលះបង់ប្រិយមិត្តបាទត្រូវតែលះបង់ឲ្យមកនេះមិនមែនតែមកតែម្នាក់ឯងទេបាទពីរនាក់ប្តីប្រពន្ធណាទុកកូននៅស្រុកបាទនៅផ្ទះណាជាមួយជីដូនចាស់ណាឲ្យជួយមើលកូនហើយប្តីប្រពន្ធបាទពីរនាក់ខាងលើនេះបាទណាចូលរួមចំណែកដ៏ធំធេងណាអាយុជីវិតប្រជាពលរដ្ឋកម្ពុជាពីយមរាជ បាទមិនធម្មតាទេបាទលះបង់ណាស់ប្រិយមិត្តនៅពេលនេះយើងគ្មានអីក្រៅពីការលើកទឹកចិត្តដល់ក្រុមគ្រូពេទ្យជាពិសេសតែម្ដងបាទគ្មានក្រុមគ្រូពេទ្យតើប្រទេសកម្ពុជាយើងនឹងទៅជាយ៉ាងណាណែនឹងទៅជាយ៉ាងណាអញ្ចឹងពេលនេះបាទឃើញថាមានការខមមិនអ្នកខ្លះគ្រាន់តែបាទស្ដាប់នៅការអានក៏ដូចជាអាននៅសំណេរ ខាងលើរួចស្ទើរតែស្រក់ទឹកភ្នែកតាមទៅហើយតាកតងទៅនឹងបាទថ្ងៃទី 6 បាទខែឧសភាឆ្នាំ 2021 ដែលមានការបើកចរាចរណ៍ពីខេត្តមួយទៅខេត្តមួយបាទបើកចរាចរណ៍នៅទីក្រុងភ្នំពេញតែបន្តបិទគប់តំបន់ក្រហមមួយចំនួននោះឃើញថាមានបងប្អូនយើងនឹងត្រៀមនឹងចាក់ចេញពីភ្នំពេញមកតាមបណ្ដាខេត្តតែនៅតែបាទការធ្វើចតាលេខសាក់ដដែលបាទចតាលេខសាក់ដដែល តាកតងទៅនឹងបាទព័ត៌មាននេះក៏សូមបញ្ចប់ប្រិយមិត្តចូលរួមខមមិនលើកទឹកចិត្តដល់ក្រុមគ្រូពេទ្យម្នាក់មួយផងជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលាបាទ